ប៉ុណ្ណាគ្មានអ្នកដឹងថាខ្ញុំអាយកាប៉ុណ្ណាឃើញខ្ញុំផ្លាស់ប្ដូរសង្សារច្រើនស្មានថាខ្ញុំសាវាអ្នកខ្លាំងចោទថាខ្ញុំព្រាននារីម្នាក់ម្នាក់ស្រឡាញ់ខ្ញុំមិនដែលបានយូរប្រឹងតស៊ូអស់ហើយបាន 4-5 ថ្ងៃឬខ្ញុំជាមនុស្សចង់រៃឬគេជាមនុស្សប្រៃផ្សៃហេតុអ្វីក៏យ៉ាងនេះមិនយល់ទេគ្រាន់ចង់មានមនុស្សម្នាក់ជល់អារម្មណ៍សោយឬចង់មិនចោលគ្នាជួបភ្លៀងក្តៅឬរងាក្បែរគ្នាមិនព្រមទៅណាតើម្នាក់នោះនៅឯណាត្រូវដើររកនៅទីណាកាត់ហើយឬនៅរស់ស្រីដែរខ្ញុំប្រាថ្នាកាត់ហើយឬនៅរស់ស្រីដែរស្មោះស្នេហាបើកាត់ហើយជួយបង្ហាញខ្លួនឲ្យឃើញផងណាចង់សុំរៀបការសាងគ្រួសារស្មោះមួយរយឆ្នាំកាត់ហើយឬនៅរស់ស្រីដែរខ្ញុំប្រាថ្នាទោះយូរប៉ុណ្ណាក៏ខ្ញុំស្ម័គ្រចិត្តរងចាំចង់មានអ្នកជាបាបេះដូងតិចខ្ទមព្រះស្រំមួយនេះឲ្យដូចតាមឡើងវិញខ្ញុំមិនដែលបានយូរប្រឹងតស៊ូអស់ហើយបាន 4-5 ថ្ងៃឬខ្ញុំជាមនុស្សចង់រៃឬគេជាមនុស្សប្រៃផ្សៃហេតុអ្វីក៏យ៉ាងនេះមិនយល់ទេគ្រាន់ចង់មានមនុស្សម្នាក់ជល់អារម្មណ៍សោយឬចង់មិនចោលគ្នាជួបលៀងក្តៅឬរងាក្បែរគ្នាមិនព្រមទៅណាតើម្នាក់នោះនៅឯណាត្រូវដើររកនៅទីណាស្រីដែរខ្ញុំប្រាថ្នាកាត់ហើយឬនៅរស់ស្រីដែរស្មោះស្នេហាបើកាត់ហើយជួយបង្ហាញខ្លួនឲ្យឃើញផងណាចង់សុំរៀបការសាងគ្រួសារស្មោះមួយរយឆ្នាំកាត់ហើយឬនៅរស់ស្រីដែរខ្ញុំប្រាថ្នាទោះយូរប៉ុណ្ណាក៏ខ្ញុំស្ម័គ្រចិត្តរងចាំចង់មានអ្នកជាបាបេះដូងតិចខ្ទមព្រះស្រំមួយនេះឲ្យដូចតាមឡើងវិញកាត់ហើយឬនៅរស់ស្រីដែរខ្ញុំប្រាថ្នាទោះយូរប៉ុណ្ណាក៏ខ្ញុំស្ម័គ្រចិត្តរងចាំច
ចង់មានអ្នកព្យាបាលបេះដូងខ្ទេចខ្ទួមព្រះស្រំមួយនេះឲ្យដូចដើមឡើងវិញ